រយៈពេល6ខែដំបូង Elon Musk របត់លុយអស់ចិត្ត $30,000,000ស្រាស្រទុនជួបជុំបានយូរទ្រព្យសម្បត្តិមហាសេដ្ឋីមានបំផុតលើលោក Elon Musk មានការថយចុះច្រើនជាងគេក្នុងរយៈពេល6ខែដំបូងដោយមេធំ Tesla រូបនេះរបត់លុយអស់ប្រហែល $29,900,000នេះបើតាមការចុះផ្សាយពីសារព័ត៌មាន Forbes គិតចាប់ពីថ្ងៃទី31ខែធ្នូឆ្នាំ2023រហូតដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2024ទ្រព្យសម្បត្តិរបស់ Elon Musk ធ្លាក់ចុះពីចំនួន251.3 ពាន់លានដុល្លារមកនៅត្រឹម221.4 ពាន់លានដុល្លារស្របពេលដែល Forbes អះអាងថារយៈពេល6ខែនេះមិនមានមហាសេដ្ឋីណាដែលខាត់បង់លុយច្រើនជាង Elon Musk ឡើយគួររំលឹកបន្តិចថាទ្រព្យសម្បត្តិរបស់ Elon Musk ចាប់ផ្ដើមថយចុះបន្ទាប់ពីតឡាការរដ្ឋ Delaware សម្រាប់បង្កកញ្ចប់ទឹកប្រាក់$51,000,000ដែល Elon Musk ត្រូវទទួលបានពីក្រុមហ៊ុន Tesla យ៉ាងណាជុំវិញបញ្ហាមួយនោះគឺកំពុងត្រូវបានដោះស្រាយដោយក្រុមម្ចាស់ភាគហ៊ុន Tesla បានឯកភាពភាគច្រើនលើការព្រមព្រៀងបើកប្រាក់នោះឲ្យ Elon Musk ក៏ប៉ុន្តែមេធំ Tesla រូបនេះក៏ត្រូវនៅតែរង់ចាំការតវ៉ាក្តីជាមួយតឡាការរដ្ឋ Delaware ដដែលស្រាស្រទុនជួបជុំបានយូរ